សួស្តីម៉ែបងប្អូននេះគឺជាអាងចាំច្លែនក្រហមរបស់ខ្ញុំនេះគឺជាអាចច្លែនច្លែនក្រហមនៅវាស៊ីអាចគោហើយវាជក់អាចបងប្អូនឃើញនេះអាចរបស់វាសុសៗចេះល្អមែនតើសម្រាប់អាចច្លែននេះយើងយកប្រើប្រាស់លើដំណាំផ្សេងផ្សេងសម្រាប់ច្លែនក្រហមនេះអត្ថប្រយោជន៍វាល្អមែនទែនសម្រាប់កសិករយើងដែលគាត់ចូលចិត្តការចំសត្វការដាំបន្លែដាំអីបងប្អូនគឺទីមួយយើងយកសាច់របស់វាធ្វើជាចំណីមាន់ចំណីទាឬក៏ត្រីរបស់យើងហើយមួយទៀតគឺយើងប្រមូលអាចរបស់វាសុសៗលើហ្នឹងអាចរបស់វាហ្នឹងយកទៅប្រើប្រាស់លើដំណាំផ្សេងផ្សេងសម្រាប់ការចំចលិនក្រហមនេះវាងាយស្រួលចំទេបងប្អូនដូចខ្ញុំនេះខ្ញុំរៀបជាអាងទេបងប្អូនដែលសំណុកពេលយើងព្រឹកឡើងយើងកាប់បោះកាប់ឲ្យគោបោះដាក់កាប់ឲ្យគោបោះដាក់ទៅចលិនវាស៊ីរហូតទៅហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មិនចង់ធ្វើអាងនេះខ្ញុំចេះក៏បងប្អូនអាចចាំបានដែរបងប្អូនអាចចាំដាក់ដូចជាក្នុងធុងស្នោធុងជ័រក្នុងសំងអីក៏បានដែរបងប្អូនគាត់ថាបើបងប្អូនមានគោត្រឹម4 5ក្បាលនេះហើយបងប្អូនគួររៀបជាអាងនេះចេះទៅវាស្រួលបងប្អូនដែលវាមានទីធ្លាធំយើងអាចចាំទៅយើងអាចផលិតជីកប៉ុសបានច្រើនណាសម្រាប់ពុកម៉ែបងប្អូនដែលគាត់ត្រូវការពូជអាចកំងខាងខ្ញុំបានខាងខ្ញុំមានលក់ពូជហើយនឹងប្រឹក្សាបច្ចេកទេសក្នុងការចិញ្ចឹមទុរេនក្រហមទីតាំងខ្ញុំនៅស្រុកប្រាសាទខេត្តព្រៃវែងហើយលេខទូរស័ព្ទនៅខាងលើហ្នឹងបងប្អូនអាចតេមកលេខមួយណាក៏បានដែរបងប្អូនអរគុណច្រើនបង